xì cái mồi vuông nhóm cho đi trong sân quay đặt trên cái là thể sẽ bao nó tới nghe đọc trai rồi đây là mấy thầy màចូលជាមួយនឹងខ្ញុំសាជាថ្មីទៀតហើយនៅក្នុងថ្ងៃនេះខ្ញុំមកចំហុយត្រីប្រមាញ៉ាំហើយគ្រឿងផ្សំរបស់ខ្ញុំនេះខ្ញុំប្រើត្រីប្រមាមួយអូឡើងធំល្អមែនតើហ្មងណាដាក់ត្រីប្រមានឹងហើយជាមួយនឹងសាច់ជ្រូក3ជាន់នេះតមកទៀតខ្ញុំមានម្ទេសទុំស្លឹកខ្ទឹមខ្ទឹមក្រហមខ្ទឹមសពងទា15គ្រាប់អានេះពពាយតសក់ស្បែកគួរស្ពៃក្តោបហើយនឹងត្រប់នេះគូឆ្មាតោះឥឡូវចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងសម្អាតត្រីប្រមាណនេះវាស្អាតសិនបន្តមកទៀតខ្ញុំចាប់ផ្ដើមវះត្រីនេះយកសាច់វាសិន
សខ្ទឹមក្រហមហើយនិងស្លឹកខ្ទឹមពងទា ម្សៅស៊ុបស្ករសថែមទឹកត្រីបន្តិចតទៅពីពេលដែលខ្ញុំច្របល់វាសព្វហើយឥឡូវខ្ញុំដាក់ពងទាពីលើតបន្តិចខ្ញុំរោយម្ទេសទុំពីលើហើយឥឡូវនេះខ្ញុំចាប់ផ្ដើមយកវាទៅចំហុយវ៉ាវក្លិននឹងឈ្ងុយហ្មងណានេះឥឡូវយើងមើលសិនថាវាឆ្អិនទេអូអត់ទាន់ឆ្អិនហ៎ឥឡូវហ្នឹងថៃប្រមារបស់យើងឆ្អិនហើយខ្ញុំលើកវាចុះនេះឥឡូវខ្ញុំចាប់ដាក់ដួសយកទៅភ្លក់អូយឡើងទៅណូមែនតើហ្មងណានេះដាក់ពងទាមកគ្រាប់មកជាមួយនឹងម្ទេសអូយគ្រាន់តែខេខ្ញុំក៏ចង់ញ៉ាំដែរនេះខ្ញុំដាក់ច្របាច់ក្រូចពីលើវាបន្តិចមកតោះឥឡូវហ្នឹងភ្លក់ជាមួយខ្ញុំទាំងអស់គ្នាអូយនិយាយពីក្លិនវាឡើងឈ្ងុយហ្មងណានេះជាមួយនឹងផ្លែត្រប់ញ៉ាំចឹងចូលជួបគ្នាហ្មងណាកាប់មកខ្ញុំញ៉ាំមួយពពេលបន្លែពពេលមកសាច់គ្នា
3ក្តោបមកឆ្ងាញ់អរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ